សូមគោរពប្រិយមិត្តទស្សនិកជនដែលកំពុងធ្វើការតាមដានផ្សាយជាមួយនឹងការ live page របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនចា៎នៅក្នុងថ្ងៃនេះការ live page របស់យើងនឹងធ្វើការជួបជាមួយនឹងសិល្បករសិល្បករនេះពីព្រោះថាការ live page របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនមិនត្រឹមតែផ្ដោតសំខាន់ទៅលើរាល់សកម្មភាពរបស់សម្ដេចតែមួយរូបប៉ុណ្ណោះទេឥឡូវនេះគឺយើងបានបង្កើតជាការបង្កើតនៅកម្មវិធីសិល្បៈផ្សេងៗទៀតជាពិសេសគឺកម្មវិធីកំសាន្តផ្សេងៗដើម្បីបំរើអារម្មណ៍បងប្អូនទាំងអស់កំពុងតែធ្វើការតាមដានទស្សនាជាមួយនឹងការ live page របស់សម្ដេចពីព្រោះថាយើងចង់ឲ្យពួកគាត់បានចូលទស្សនាជាមួយនឹងកម្មវិធីរបស់យើងមានភាពសប្បាយរីករាយតាក់ទងទៅនឹងសិល្បៈទូទាំងប្រទេសក៏ដូចជាយើងចង់ផ្សព្វផ្សាយពីសិល្បៈវប្បធម៌របស់ជាតិយើងផងដែរហើយនៅក្នុងថ្ងៃនេះគឺការ live page សម្ដេចនឹងបើកចិត្តទូលាយអញ្ជើញសិល្បករនេះមួយរូបដែរគាត់ជាតារាសម្ដែងចាស់ដែរគាត់មានគេឈ្មោះបោះសម្លេងហើយមានសមត្ថភាពក្នុងការសម្ដែងហើយឥឡូវនេះក៏វិវត្តខ្លួនទៅជាតារាចម្រៀងមួយរូបផងដែរចាស់ហើយបើសិនជាបងប្អូនចាស់ដែរគាត់ចូលចិត្តទស្សនាជាមួយនឹងការ live page សម្ដេចកុំភ្លេចចូលទស្សនាជាមួយនឹងយើងខ្ញុំទាំងអស់គ្នាពីព្រោះថាយើងនឹងខិតខំព្យាយាមអភិវឌ្ឍនៃកម្មវិធីរបស់យើងដើម្បីបំរើអារម្មណ៍បងប្អូនទាំងអស់ដែលចូលចិត្តទស្សនាជាមួយនឹងការ live page របស់សម្ដេចនៅក្នុងសង្គម Facebook ចា៎សម្រាប់ពេលនេះជួបជាមួយនឹងបងអូនស្រីបរិដាជាមួយនឹងមីខ្ញុំជំរាបសួរបងសុខសប្បាយអូនចាសុខសប្បាយធម្មតាទេបងចុះបងវិញសុខសប្បាយអូនចាយ៉ាងមិនដែរចង់សួរថាសម្រាប់នៅក្នុងថ្ងៃនេះអញ្ជើញចូលរួមជាកិត្តិយសនៅក្នុងការផ្សាយផ្ទាល់របស់ភេសម្ដេចមានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍ថារំភើបមែនតើបងចាស្វាគមន៍ជាមួយនឹងបងប្រិយមិត្តរបស់យើងដែលកំពុងទស្សនាជាពិសេសអ្នកដែលបានលេងនៅក្នុងប្រព័ន្ធសង្គម Facebook ចាសសូមខ្ញុំប្រិយដាសូមគោរពដល់សម្ដេចទ្រង់អាដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាទាំងអស់ក៏ដូចជាពុកម៉ែបងប្អូនដែលតែងតែគាំទ្រនៅភេករបស់សម្ដេចចាហើយនាងខ្ញុំមានសេចក្តីរីករាយមែនតើនៅក្នុងពេលនេះដែលនាងខ្ញុំបានចូលរួមក្នុងភេករបស់សម្ដេចចាអបនិយាយចំគឺបងចង់ឲ្យបងអូនគិតថាក្នុងការឡើងនៅក្នុងថ្ងៃនេះសូមឲ្យបងអូនធ្វើអារម្មណ៍ឲ្យល្អកុំគិតថាអូយើងមានការត្រួតពិនិត្យពីថ្នាក់លើយើងចង់ឲ្យបងអូនចូលរួមដោយគេហៅថា fresh ចា relax ទាំងអស់គ្នាចាតែយើងអត់មានយើងតាក់ទងការងារទាំងអស់នេះថ្ងៃថ្ងៃនេះគឺយើងចង់និយាយពីការងារសិល្បៈសិល្បៈចាចង់បង្ហាញពីជីវប្រវត្តិរបស់សិល្បករសិល្បករនេះទាំងអស់នៅក្នុងប្រទេសកម្ពុជារបស់យើងយើងបើកចិត្តទូលាយសម្រាប់ការអញ្ជើញចូលរួមរបស់ប្រិយមិត្តដែលជាសិល្បករឬក៏សិល្បករនេះជាពិសេសបងប្អូនយុវជនយុវនារីឬក៏បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលគាត់មានសមត្ថភាពខាងវិស័យសិល្បៈបើសិនជាបងប្អូនចាំមានចំណងចំណូលចិត្តចង់ចូលរួមសម្ភាសជាមួយនឹងនាងខ្ញុំក្នុងកម្មវិធីការ live page របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនកុំភ្លេចផ្ញើសារឬក៏អាចតាក់ទងមកនាងខ្ញុំនោះនាងខ្ញុំនឹងធ្វើការតាក់ទងជាមួយនឹងពួកគាត់ព្រោះថាយើងចង់បើកចិត្តទូលាយហើយយើងចង់ផ្សព្វផ្សាយសិល្បៈនៃប្រទេសកម្ពុជារបស់យើងឲ្យមានភាពទូលំទូលាយជាងនេះចា៎ចា៎ចំពោះបងអូនសប្ដាហ៍ថ្ងៃនេះមានការមមាញឹកច្រើនទៅជាមួយនឹងការងារសិល្បៈសប្ដាហ៍ថ្ងៃនេះមានការមមាញឹកខ្លាំងមែនតើបងជាមួយនឹងខ្សែភាពយន្តក៏ដូចជាពេលដែលដូចថានិយាយទៅយើងឆ្លៀតដកឃ្លាមកជួយនៅក្នុងសង្គមដែរចាចាបងដឹងហើយអរគុណបងអូនផងដែរបានចូលរួមជាមួយយើងសមាគមសិល្បៈសិល្បៈស្ម័គ្រចិត្តជួយសង្គមយើងខ្ញុំហើយនិយាយពីការងារសិល្បៈដតីជាច្រើនទៀតដែលបងអូនបានកំពុងតាទទួលបានហើយយើងងាកទៅខាងក្រោយវិញចាពីជំហានដំបូងដែលបងអូនចូលបម្រើការងារនៅក្នុងវិស័យសិល្បៈហើយអីបានជាជំរុញទឹកចិត្តបងអូនឲ្យចូលខ្លួនជាអ្នកសិល្បៈបាននិយាយទៅកាលពីដើមនោះគឺដូចថាជីវិតដែរបងចាជីវិតដូចថារុញច្រានដោយសារតែភាពយើងអត់ក្រខ្សត់ចានៅថ្ងៃមួយដូចថាគេជ្រើសរើសប្រឡងកញ្ញាឯងចាហើយនឹងខ្ញុំអត់ក៏សម្រេចចិត្តថាសម្រាប់ក្នុងការរៀនសូត្រសិនទៅព្រោះម៉ាក់ក៏គាត់ឈឺដែរជួរតែគេនៅដល់ពេលអញ្ចឹងមានថាមានអារម្មណ៍មួយថាលំបាកមែនតើពេលនោះពេលដែលគេប្រកាសថាជ្រើសរើសកញ្ញាឯងហើយដូចថាពេលដែលយើងទៅចូលរួមជាប់ជុំទី1ជុំទី2គេមានផ្ដល់លុយឲ្យយើងខ្លះខ្លះអញ្ចឹងណាបងចាក៏មានអារម្មណ៍មួយថាទៅដាក់ពាក្យប្រឡង
ចាចាដាក់ពាក្យប្រឡងនោះដោយមានអារម្មណ៍មួយថាខ្លួនឯងគិតទៅដូចថាក្មេងអារម្មណ៍លវើលវាយថាខ្លួននឹងជាប់ខ្លួននឹងជាប់អញ្ចឹងណាបងដើម្បីបានលុយមកប៉ុន្តែសំខាន់យើងចង់បានលុយមកព្យាបាលជំងឺដែរចាព្យាបាលជំងឺម្ដាយក៏ដូចជាបង់លុយថ្លៃផ្ទះអញ្ចឹងណាបងចាប៉ុន្តែសម្រាប់ខ្ញុំជុំទី1ជុំទី2សិតតែជាប់ដល់ដែលឡៃដល់ជុំទី3គឺនាងខ្ញុំមិនបានចូលរួមទេដោយសារតែនាងខ្ញុំមិនមានរូបល្អសម្រាប់ស្លៀកឡើងប្រកួតជាមួយនឹងគេអូចាពេលនឹងអត់មានបានតាក់តងធម្មតាហាក់សិលពៈណាតាក់តងត្រូវការខ្ចីគាត់ឬក៏ជួលអីទេដែលសារយើងអត់ស្គាល់ដោយសារតែអង្ការនោះគឺប្អូននៅរៀនហើយក៏អត់មានស្គាល់អ្នកណាដែរបងព្រោះថាអតីតស្រុកកំណើតនៅឯកំពង់ចាមពេលដែលមកដល់ភ្នំពេញនឹងគឺដូចថាជីវិតនោះហាឆ្លងលំបាកជាមួយនឹងម្ដាយតែម្ដងដល់ពេលមកដល់ភ្នំពេញនេះគឺអត់មានបងប្អូនអីទាំងអស់ចាចាតាមមកដឹងថាក្រែងអ្នកម៉ាក់គាត់គឺជាសិល្បករនៃផ្នែកចម្រៀងចាប្រពៃណីចាប្រពៃណីបងចាហើយឃើញថាហេតុអីបានគាត់បោះបង់អាជីពចម្រៀងនោះចោលចាដោយសារតែគាត់មានរឿងច្រើនគាត់នៅខាងយោធាកំពង់ចាមបងចាចាគាត់ជាអ្នកចម្រៀងនៅក្នុងយោធាតែម្ដងចា នៅពេលដែលមុននឹងគាត់សម្រាប់ចាត់ចែងមកទីក្រុងភ្នំពេញនេះដោយសារតែគាត់ដូចថាគាត់ចាញ់បោកទី1ចាញ់បោកលុយគេហើយពេលដែលគាត់ឈឺទៅដូចថាគាត់គ្មានចិត្តនឹងធ្វើអីគាត់ក៏ដូចថាកាត់ឈ្មោះលក់ឈ្មោះទៅឲ្យបងប្អូនផ្សេងអញ្ចឹងទៅគាត់ក៏សម្រាប់ចាត់នាំកូនមកភ្នំពេញដល់ពេលចាំគាត់បាក់ទឹកចិត្តបាក់ទឹកចិត្តដល់ពេលគាត់មកដល់ភ្នំពេញនេះគាត់នាំកូនសល់លុយបន្តិចបន្តួចគាត់បើកហាងជាដូចថាលក់សົບគ្រឿងខ្លែមអីអញ្ចឹងណាបងប៉ុន្តែអ្វីដែលខ្ញុំជាមួយនឹងម៉ាក់បានធ្វើនឹងគឺអត់បានសម្រេចទេបានថាការបើកហាងនោះគឺមិនសម្រេចទេបរាជ័យដល់ថ្នាក់នាងខ្ញុំសេងបានអីគេសល់លុយតាទីទុំផងហើយពេលនោះម៉ាក់ក៏គាត់ធ្លាក់ខ្លួនឈឺទៀតហ៎ចំពោះចាប់ពីពេលនោះមកគឺបានថាបងអូនស្រីនៅក្មេងហើយបន្ទាប់មកក៏ដាក់ចិត្តថានឹងចូលប្រឡងដែលថាចូលប្រឡងនៅក្នុងការប្រឡងចូលប្រឡងចា៎ដើម្បីយកលុយមកព្យាបាលម្ដាយហើយដើម្បីគ្រប់គ្រងការបង់ថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងចា៎ចា៎ចា៎បន្ទាប់មកបន្ទាប់ពីការប្រឡងទទួលបរាជ័យទៀតយ៉ាងម៉េចទៀតអូនការដែលប្រឡងនឹងដល់ប្រជុំផ្ដាច់ព្រាត់បងអត់បានទៅចូលរួមដូចមូលហេតុមុននឹងអញ្ចឹងបងតែគាត់ថាអស់គុណដល់ដូចថាលោកគ្រូអ្នកគ្រូគាត់ដូចថាពេលគាត់ចុះទៅមើលអញ្ចឹងគាត់ឃើញដូចថាមុខមាត់ពណ៌សម្បល់អីអាចដូចថាស័កសមទៅជាមួយនឹង sport នេះសាច់រឿងមួយនេះមួយនោះអញ្ចឹងទៅគាត់ក៏ចាប់យកមកដូចថាជួយណាបងចាចាលើកទី1គឺនេះខ្ញុំថត sport ឲ្យគេដូចថាតួជាឆ្ងាយតួ background អីអញ្ចឹងណាបងចាតួជាតួ background ទេចាជាតួ background រហូតមកដល់លោកគ្រូសុកសធនចាលោកគ្រូសុកសធនគាត់បានឃើញប្អូនអញ្ចឹងទៅគាត់ក៏ចាប់ផ្ដើមថាហៅថតរឿងចាអង្ការនោះរឿងជាមួយនឹងកញ្ញាសរាយសក្កណាគឺកូនសង្គ្រាមកូនភ្លោះចាចាសម្បល់ប្រហែលគ្នាតែប្រហែលគ្នាចាសង្គ្រាមកូនភ្លោះព្រោះតួប្រុសនោះគាត់ភ្លោះចាពួកខ្ញុំមកគូម្នាក់អញ្ចឹងណាបងនោះជើងទី1ចាហើយក៏អរគុណដល់គាត់មែនតើបងរសាតែគាត់ដូចថាគាត់ជួយជ្រោមជ្រែងលើកយកមកអញ្ចឹងណាបងចាតាំងពីប្អូនចាប់ផ្ដើមថតរឿងសង្គ្រាមកូនភ្លោះមកក៏វិវត្តខ្លួនខ្លាំងទៅជាតារាសម្ដែងជាអ្នកសិល្បៈពេញសិទ្ធិតែម្ដងក៏យ៉ាងម៉េចបន្តមករហូតគឺនៅលើស្នាដៃគាត់តែម្ដងបងគាត់ដូចថាពីមួយរឿងទៅពីរបីរឿងអញ្ចឹងទៅរហូតដល់គាត់ដូចថានាំទៅថតកន្លែងនេះកន្លែងនោះអញ្ចឹងណាបងចារហូតដល់ប្អូនមានឱកាសខាងក្រសបគាត់ដូចថាតាក់តងទៅប្រទេសបារាំងអីអញ្ចឹងណាបងចាមានឱកាសទៅដល់ទីនោះចាពេលនោះក្រោយពីប្អូនបានទទួលការងារនៅក្នុងវិស័យសិល្បៈដល់បានខ្លាចខ្លួនពីតារា background រហូតខ្លាចទៅជាតួឯកនៅក្នុងរឿងនីមួយនីមួយហើយក៏បានថតជាខ្សែភាពយន្តជាបន្តបន្តទៀតអារម្មណ៍យ៉ាងមិនដាពីព្រោះថាយើងចាប់ដើមមានរកចំណូលបានហើយមានអារម្មណ៍ថាសบายចិត្តនៅពេលដែលខ្លួនឯងអាចរកចំណូលបានសម្រាប់គ្រប់គ្រងគ្រួសារក៏ដូចជាអ្នកម្ដាយអញ្ចឹងណាបងចាចាអារម្មណ៍សบายចិត្តមែនតើបន្ទាប់ពីយើងបានខ្លាចខ្លួនជាអ្នកសិល្បៈពេញសិទ្ធិហើយដំបូងឡើយយើងគិតថាយើងខំតែចង់រកលុយដើម្បីយកទៅព្យាបាលជំងឺម្ដាយហើយបង់ថ្លៃផ្ទះចាបន្ទាប់ពីនោះមក
យើងមានចិត្តស្រឡាញ់ថាចូលខ្លួននឹងបម្រើការងារសិល្បៈជាបន្តយើងគ្រាន់គិតថាខនថតដើម្បីតែយកលុយសម្រាប់ព្យាបាលម្ដាយទេបើពីដំបូងមកហ្នឹងគឺមានចិត្តមួយថាសុំតែប្រឡងសិនហើយសុំថាមើលម៉ាក់ហើយឆ្លៀតទៅរៀនអញ្ចឹងណាបងតែនៅពេលដែលចូលយូរទៅយូរទៅគឺស្រឡាញ់ស្រឡាញ់ខ្លាំងដកចិត្តអត់បានចារហូតដល់ផ្ដាច់ការរៀនសិនហើយណាមួយក៏កំពុងតែគិតថាមោទនភាពនៅអ្វីដែលយើងខិតខំរកការងារបានពីការងាររបស់យើងនៅក្នុងវិស័យសិល្បៈហ្នឹងយកមកជួយម្ដាយទៀតចាចាបងអញ្ចឹងក៏ខ្លាយទៅជាអ្នកសិល្បៈហើយបោះបង់ការសិក្សាចោលតែម្ដងពេលនោះបោះបង់សិនចាមានចូលបន្តវិញហ្នឹងក្រោយពីនោះក្រោយមកចូលបន្តតើបងបញ្ចប់បានក្រុមថ្នាក់ទី12ចាគាត់ថាចូលបន្តទៀតគឺខ្ញុំអត់មានឱកាសទេដោយសារតែរវល់ពេកហើយក៏បន្តចេញទៅប្រទេសអូស្ត្រាលីទៀតអញ្ចឹងណាបងចាអញ្ចឹងបានន័យថាដំបូងឡើយប្រទេសទីមួយដែលយើងទៅសម្ដែងប្រទេសបារាំងប្រទេសបារាំងចាព្រោះធម្មតាបងដឹងថាបងអូនគឺជាតារាសម្ដែងហើយដល់ពេលយើងទៅបារាំងយើងត្រូវតែច្រៀងចាបងយកការសម្ដែងរបស់យើងទៅបង្ហាញគេបានមិនចាំបងប្អូនវិជ្ជាប្រវត្តិនៅប្រទេសបារាំងក៏បានឃើញយើងគឺតាមរយៈការសម្ដែងពួកគាត់ស្គាល់តារាភាពយន្តតាមរយៈការសម្ដែងចាអញ្ចឹងក៏ចង់ឃើញរូបយើងគឺយើងគាត់យើងមានវត្តមានទៅប៉ុន្តែយើងក៏ត្រូវបកស្រាយបទចម្រៀងចាបកស្រាយបទចម្រៀងជាមួយនឹងការសម្ដែងជាសូលយើងលើកយកមកពីដូចថាពីដើមពីដើមបទពីដើមណាបងចាលើកយកមកសម្ដែងឲ្យគាត់មើលចាចាប្រិយមិត្តទស្សនិកជនដែលកំពុងធ្វើការតាមដានទស្សនាជាមួយនឹងការ live page របស់សម្ដេចមហាស្នាពេលដូចជន់សែតឥឡូវនេះលោកអ្នកបានដឹងពីជីវប្រវត្តិរបស់បងអូនស្រីប៉ូលីដាពីជំហានដំបូងនៃការដែលបងអូនឈានជើងចូលវិស័យសិល្បៈរហូតដល់បងអូនក្លាយទៅជាអ្នកសិល្បៈពេញសិទ្ធរហូតដល់ក្រោយមកគាត់ក៏មានឱកាសនឹងអញ្ជើញទៅសម្ដែងនៅបរទេសដើម្បីបង្ហាញខ្លួនក៏ជារកចំណូលពីក្រៅប្រទេសមកជួយគ្រប់គ្រងនៅក្នុងក្រុមគ្រួសាររបស់គាត់ចាយើងនឹងមានសកម្មភាពក៏ដូចជាយើងនឹងរៀបរាប់និយាយអំពីដំណើរដើមតងនៃការដែលគាត់វិវត្តខ្លួនខ្លាយពីតារាភាពយន្តទៅជាតារាចម្រៀងដែលគាត់អញ្ជើញទៅសម្ដែងនៅប្រទេសបារាំងប៉ុន្តែមុននឹងជួបជាមួយនឹងការសម្ភាសរបស់យើងជាបន្តសូមអនុញ្ញាតជួបជាមួយនឹងបទចម្រៀងរបស់បងអូនស្រីដែលបានក៏ដូចជាសកម្មភាពផ្សេងផ្សេងដែលបងអូនសម្ដែងភាពយន្តដូច្នេះសូមអញ្ជើញទស្សនាដូចតទៅរំចង់ប្រណាសោត្រង់ចិត្តខ្ញុំចង់បានមកជាគូប្រណាខាងទាំងហើយត្រូវបង្គូខ្ញុំមិនដល់ទៅជាគូទេទុកប្រាណកុំនេគាត់ទាំងបំភីយល់អូននៃចាំងតែការំចង់ប្រណាសោត្រង់ចិត្តខ្ញុំចង់បានមកជាគូចូលណាខាងទាំងហើយត្រូវបង្គូខ្ញុំមិនដូចធ្វើជាគូទេទូទុកប្រាណកុំនេគាត់ទាំងបំភីយល់អូននៃចាំងមិញសោះពីឥឡូវមិនកសោះតែមួយអញ្ចឹងមិនក៏អញ្ចឹងឆ្ងល់មែនបាត់តែណឹងចេះបាក់អីម៉ៃអើយខ្មោចអីបងតាស្អប់បងឯងណាខ្ញុំភ័យលោកព្រលឹងសឹងស្រាប់ទៅហើយអោព្រលឹង4 10សពគ្រប់ហើយត្រឡប់មកវិញមកណែឈុំអូនណែឈប់ឃ្លានហើយបងមុលអញពិសារទៅបំណាច់នឹងខំលួចគេបងគ្រាន់តែធ្វើលេងតាកុំខឹងអីណាសូនមកឯងនេះខូចនេះមិនអញជីមកពួននៅទីនេះតាំងពីថ្មណាទីអាបងទើបតែមកវិញឯងយ៉ាងឈឹងអូនមកចាំចកាឈូកឆ្ងាយពីភូមិអញ្ចឹងມັນខ្លាចទេហ៎ចាប់ពីស្អែកទៅខ្ញុំមិនហ៊ានមកម្នាក់ឯងទៀតទេព្រោះខ្លាចមានមនុស្សមកពូនបន្លាចទៀតអញ្ចឹងចាំបងជួយជូនមកក៏បានដែរមិនបាច់ទេបើជូនមកនាំទៅធ្វើឲ្យខ្ញុំខ្លាចទៅវិញទេខ្ញុំមកជាមួយម៉ែក៏បានដែរកុំខឹងអីណាសូនណែសូនបងណែពិសាទៅបំលាច់នឹងខំលួចគេទៅហើយសូនហូបទេចាំមកចុះអានេះអប់ណាស់បងឯងនេះហូបទៅមិនបាច់ទេបើមិនហូបទេបងហូបណាអាមណាណាមើបងសុំញ៉ៃពងចាយមួយខូចមើផោ
ចាអមៃមិញលោកអ្នកបានទស្សនាជាមួយនៅសកម្មភាពដូចជាដូចជាការបានបង្ហាញជូននៅខ្សែភាពយន្តលើកដំបូងដែលបងស្រីប៉ូលីតាបានបង្ហាញជូនអមៃមិញដែលបានចូលសម្ដែងនៅក្នុងរឿងទី1ដែលគាត់បានខ្លាយខ្លួនទៅជាតារាភាពយន្តឥឡូវនេះខ្ញុំនឹងសាកសួរនៅប្រវត្តិការងាររបស់គាត់ជាបន្តទៀតចាមិញនិយាយបើសិនជាបងកំកាត់បងនឹងទឹកភ្នែកអត់ទេបងដោយសារតែដូចថា ពីងួនតិចទៅទុកទៅតែសារយើងរំលឹកនៅបើយើងរឿងរ៉ាវពីមុនមកកំសត់កំរព្រោះថាធម្មតាអ្នកណាក៏ដូចអ្នកណាមនុស្សយើងម្នាក់ៗតែងតែមានហើយប្រវត្តិដូចថាកំសត់កំរពីដើមទីមកព្រោះថាប្រទេសរបស់យើងពីដើមមកពីឆ្នាំ 1979មកគឺអ្នកណាក៏អត់ដូចគ្នាប៉ុន្តែម្នាក់ម្នាក់ឥឡូវនេះឃើញថាមានភាព ខំប្រឹងទាំងអស់គ្នារីចម្រើនបូកផ្សំជាមួយនឹងកាភិវឌ្ឍប្រទេសបានល្អអញ្ចឹងម្នាក់ម្នាក់ឃើញថាមានការរីចម្រើនច្រើនទូយ៉ាងដូចបងស្រីអញ្ចឹងដែរចាបន្តមកទៀតបងស្រីទៅសម្ដែងនៅប្រទេសបារាំងក្នុងនាមយើងជាអ្នកសម្ដែងអ្នកសម្ដែងក្បាលអត់ពេលដែលទៅហ្នឹងគឺលំបាកឯងបងដោយសារតែនាមក្នុងសិល្បៈគឺជាតារាសម្ដែងហើយការច្រៀងនោះអាចច្រៀងបានប៉ុន្តែមិនពីរោះ ថាអាចជៀងបានអញ្ចឹងណាបងពេលដែលឡើងជៀងដល់មកមានអារម្មណ៍មួយថាលើកទីមួយបំផុតគឺភ័យខ្លាំងណាចាភ័យខ្លាំងប៉ុន្តែគាត់ថាក្នុងចិត្តការនោះមោះមុតខ្លាំងណាមោះមុតថាធ្វើតែធ្វើឲ្យបានធ្វើតែច្រៀងឲ្យបានចាភាពអត់របស់យើងមិនខំឲ្យយើងក្លាហានចាឲ្យក្លាហានព្រោះថាពីដើមមកបងការសម្ដែងការអីគឺខ្ញុំអត់ដែរចេះសោះចាអត់ចេះសោះតែដល់ពេលនៅលើដៃលោកគ្រូសុខសុធនគាត់បានបង្ហាត់ ដូចថានិយាយទៅដូចគាត់ដកខាត់កាយឆ្នៃខ្ញុំអញ្ចឹងណាបងខ្ញុំអាចទទួលរកបានហើយនឹងព្យាយាមខំប្រឹងចាបកទៅក្រោយវិញណាអូនបន្ទាប់ជារឿងទី1រឿងកូនភ្លោះសង្គ្រាមកូនភ្លោះចាជាខ្សែភាពយន្តដំបូងដែលគាត់ឲ្យយើងចូលប្រឡងហើយបន្ទាប់មកយើងខ្លាយខ្លួនទៅជាអ្នកដារាសម្រាប់ភាពយន្តចាស់ហើយលើកទី1នៃការសម្ដែងរឿងផលលំបាកនិងផល មានផលលំបាកយ៉ាងណានឹងភាពងាយស្រួលយ៉ាងណាលើកទី1ហ្នឹងគឺលំបាកមែនតែនបងជាពិសេសគឺឈុតដូចថាយំចាដូចថាយើងសំដែងទៅយើងដូចអត់ចេះប្រមូលអារម្មណ៍ទេកាលហ្នឹងបងចាហើយយំអត់ចាញ់ស្រាប់តែប៉ាធေါ်ប៉ាសុខធននឹងគាត់ថាគាត់ឯងយំគាត់ឯងរហនឹកមើលមើលថាគាត់ឯងលំបាកអីខ្លះក្នុងជីវិតម៉ាក់ឈឺម៉េចខ្លះគាត់ឯងរហនឹកមើល ហោនឹកមកដូចថាចេះមានអារម្មណ៍កើតឡើងនៃការយំហ្នឹងហើយកញ្ញាស្រ័យសក្កណាពេលហ្នឹងក៏ដូចថាខ្ញុំឆ្លៀតដូចថាពេលហ្នឹងលពឹសមាត់ដល់បងចេះសួរហ្នឹងកាលហ្នឹងហៅគាត់បងបងរៀបសួរខ្ញុំចង់ដឹងថាពេលបងឯងសម្ដែងពេលបងឯងយំហ្នឹងបងឯងធ្វើម៉េចគាត់ថាអូនឯងញ៉ប្រមូលអារម្មណ៍ទៅអីអីចេះចេះទាំងទៅចាប់យកបានចាប់យកចាចា ពេលនោះពេលតថតដំបូងឡើយគឺមកទៅជាមួយរហូតឬក៏យ៉ាងណាពីដំបូងនោះគឺមកទៅជាមួយរហូតបងចាដោយសារតែមានតែកណ្ដឹងមានតែ3នាក់មកកូនចាអឺចំពោះបន្ទាប់ពីនឹងមកតើអ្វីដែលបងបានទទួលពីការងារសិល្បៈអ្វីដែលបងបានទទួលពីសិល្បៈគឺច្រើនបងអ្វីដែលមិនធ្លាប់ស្គាល់ គឺបានស្គាល់ដោយសារតែសិល្បៈចាអ្វីដែលខ្ញុំមានថ្ងៃនេះដូចថាមានទាំងមុខមាត់មានទាំងកិត្តិយសមានទាំងមុខរបរការងារគឺដោយសារតែសិល្បៈសិល្បៈគឺជាការងាររបស់ខ្ញុំគឺជាជីវិតរបស់ខ្ញុំចាចាសប្តាហ៍ថ្ងៃនេះបងបានបង្កើតមុខរបរ
ចាមានបើកជាសាឡនចាបងក៏មានលក់ផ្អកលក់មានលក់ផ្អកច្រើនមានលក់គីមជ្រីផ្អកផ្អកត្រីហើយមានដូចជាតសក់ចៅសក់ចៅចាគាត់ជំនាញធ្វើខាងហ្នឹងចាមកគាត់តាមអនឡាញចាបងចាទាំងអស់ហ្នឹងគឺសុទ្ធសឹងតែជាដើមទុនដែលបងអូនបានប្រមូលពីការងារសិល្បៈទាំងអស់ចាចាបងអញ្ចឹងបានន័យថាសប្តាហ៍ថ្ងៃនេះជីវភាពរបស់យើងមកប្រៀបធៀបទៅពីមុនគឺវាខុសគ្នាឆ្ងាយខុសគ្នាឆ្ងាយបងចាយើងអាចបកទៅរកពីរឿងរ៉ាវពីមុនបានរឿងរ៉ាវពីមុនมันបងអូនมันអាចបកទៅទេចាប៉ុន្តែអតីតកាលនៅតែចងចាំនៅក្នុងចិត្តនៅតែចងចាំចាបងការតស៊ូរវាងម្ដាយនិងកូនពេលដែលផ្លាស់ប្ដូរទីលំនៅពីខេត្តកំពង់ចាមមកនៅទីក្រុងភ្នំពេញដំបូងឡើយផលវិបាកយ៉ាងណាខ្លះផលវិបាកគឺខ្លាំងមែនតើគឺមកដល់ទីនេះគ្មានបងប្អូនគ្មានមិត្តភ័ក្តិមានម៉ាក់គាត់មានមិត្តភ័ក្តិម្នាក់ដូចថាណែនាំឲ្យបើកហាងអញ្ចឹងទៅណាបងបន្ទាប់ពីការបើកហាងដូចថាបរាជ័យសល់សេងក្បាលនៅគេសល់លុយតែ80ដុល្លារសល់លុយតែ80ដុល្លារក៏អត់មានកន្លែងគេងក៏អត់ដឹងទៅណាក៏ដូចថាចេះតែជិះស៊ីក្លូពីអ្នកម៉ែកូនពេលខ្លះគេងនៅលើស៊ីក្លូពីអ្នកម៉ែកូនហើយគេនៅក្នុងទស្សនៈមកយក5ដុល្លារតែដល់ពេលក្រោយមក80ដុល្លារនឹងវាត្រូវតែអស់ហើយបងគាត់ថាពេលដែលចាប់ផ្ដើមអស់នឹងមានបងធေါ်របស់ម៉ាក់ដូចថាពេលនឹងដូចថាបនជួយអញ្ចឹងណាបងបានជួបអ៊ំប្រុសនឹងទៅគាត់បានជួយគាត់បានជួយលុយមកដូចជា2 300ដុល្លារអញ្ចឹងទៅដើម្បីទៅជួលទីកន្លែងមួយសម្រាប់ឲ្យដូចថាឲ្យជ្រោកបានអញ្ចឹងទៅជាចន្ទ្រៃចាចាជួលផ្ទះគេនៅទីនោះដែរដូចថាខ្ញុំប្រាប់បងថាម៉ាក់គាត់ឈឺរហូតដូចថាដូចខ្សោយការចងចាំតែពេលដែលខ្ញុំចុះទៅប្រឡងហ្នឹងគឺពេលហ្នឹងតែម្ដងចាបានថាពេលហ្នឹងបើនិយាយចំហាក់គាត់ទទួលរងនៅភាពលំបាកលំបាកខ្លាំងមែនតើគាត់ក៏ទទួលរងសម្ពាធនៅឡើយបានគាត់ថាទៅជាមនុស្សម្នាក់ដែលមានជំងឺបាក់ទឹកចិត្តខ្លាំងចាហើយអ្វីដែលប្អូនឈឺចាប់នៅក្នុងជីវិតជាងគេគឺពេលដែលម៉ាក់ឈឺខ្លាំងហើយប្អូនអត់មានលុយបង់ថ្លៃផ្ទះម្ចាស់ផ្ទះគេមកដឹងទៀតគេមកដឹងថាចាញ់ទៅឈឺមិនក៏គេខ្វល់ហើយគេអត់ចង់ឲ្យស្លាប់នៅលើផ្ទះគេអាហ្នឹងគឺជាអ្វីដែលខ្ញុំឈឺចាប់ហើយនឹងអាណិតម្ដាយទីបំផុតតែទីបំផុតយើងក៏បានស្វែងរកថវិកាមកបង់ថ្លៃផ្ទះគេបានទីបំផុតអត់ទេបងយើងរើចាញ់ខ្ញុំរើរត់បាននេះគឺចាញ់ទាំងយប់ចាញ់ទាំងភ្លៀងបន្តមកទៅណាចេះតទៅទៀតអង្គុយលើបង់លើសួនលើអីចឹងទៅទៀតគឺដើរមកតំណាក់ទៅមកតំណាក់ពីមួយថ្ងៃទៅមួយថ្ងៃអត់មានបងប្អូននៅអត់មានអត់មានពេលនោះបងលើសួរបងអូននិយាយថាគេនៅសិក្លោសិក្លោនោះអ្នកស្គាល់គ្នាឬក៏យ៉ាងណាអត់ដែរស្គាល់ទេបងមិនបានគេឲ្យយើងគេនៅសិក្លោចឹងនិយាយថាយើងជិះសិក្លោគេអញ្ចឹងទៅយើងសុំគេសម្រាកបន្តិច1ម៉ោង2ម៉ោងអញ្ចឹងទៅហើយយើងមានលុយនឹងខ្លួនខ្លះយើងឲ្យគេទៅអញ្ចឹងណាបងហើយខ្ញុំទិញបាយកញ្ចក់មួយកញ្ចក់500អញ្ចឹងមានត្រីអញ្ចឹងទៅញ៉ាំមួយពីអ្នកម៉ែកូនអញ្ចឹងទៅចាពេលដែលយើងចេញពីផ្ទះនឹងមកហើយនៅតាមចិញ្ចើមផ្លូវនៅតាមបងនៅណានជីងបងបានថាយើងនេះគេនិយាយចំគឺយើងរស់នៅតាមចិញ្ចើមផ្លូវហើយចារយៈពេលមិនយូរទេបងតាមមួយយប់ទេមួយយប់ទេចាយើងក៏រកទីលំនៅបានផ្សេងទៀតក្នុងពេលមួយយប់ហ្នឹងក៏ម៉ាក់គាត់នឹកឃើញដល់បងប្អូនគាត់តាក់ទងទៅបងប្អូនគាត់ចឹងទៅខាងគេក៏ផ្ញើលុយមកឲ្យលើកចុងក្រោយបំផុតគឺបានជួលផ្ទះបានសម្រាប់នៅផ្សារដេប៉ូបងចាចាបានសម្រាប់ពីពេលហ្នឹងរហូតមកដល់ហើយហើយក៏ចូលប្រឡងចូលអីតចាចូលថតចូលអីទៅចាគិតមកដល់ពេលនេះឃើញថាបងអូនបានថតរឿងដែលជាស្នាដៃរបស់បងអូនបញ្ចេញសមត្ថភាពនៅក្នុងការសម្ដែងភាពយន្តថាជាបានប្រមាណរឿងហើយបាននិយាយទៅទាំងរឿងដុំហើយនិងរឿងភាកប្រហែលជា30រឿងជាងហ៎បង30រឿងជាងចាថ្ងៃកំពុងតែថតរឿងអីខ្លះទៅសប្ដាហ៍ថ្ងៃនេះរវល់ច្រើនមែនតើបងកំពុងតែថតរឿងស្នេហ៍បញ្ច្រាស់ទឹះហើយនិងចាប់ពីអ្នកត្រាចរចាពីររឿងក្នុងពេលតែមួយពីររឿងក្នុងពេលតែមួយចាសប្ដាហ៍ថ្ងៃនេះគឺរវល់ច្រើនហើយរវល់មែនតើបងចាទាំងអស់នេះគឺសុទ្ធសឹងតែជាការខិតខំប្រឹងប្រែងរបស់បងអូនពីបាត់ឯតទេរហូតមកដល់ពេលនេះចាខិតខំចាបងសូមសរសើរនៅការតស៊ូរបស់បងអូនក្នុងនាមជាក្មេងស្រីតូចម្នាក់
រហូតដែលជួយយឹតយងគ្រួសារឲ្យរីកចម្រើនអាចមានជីវភាពសមរម្យដូចគេដូចឯងនៅក្នុងរហូតមកដល់សប្តាហ៍នេះហើយឥឡូវនេះក៏កំពុងតែទទួលបាននៅគេឈ្មោះល្បីទៀតផងហើយក៏បានធ្វើការបម្រើការងារជាច្រើនតាក់ទងទៅនឹងវិស័យសិល្បៈចាចាសូមជូនពរឲ្យអូនតាមជោគជ័យជាងនេះទៅទៀតសម្មាអន្តការអភិមង្គលទាំងឡាយពីមុនមកសូមឲ្យជិះឲ្យឆ្ងាយទាំងអស់ហើយសូមឲ្យជីវិតថ្មីភាពរុងរឿងអ្នកអូនដែលកំពុងតែទទួលបានគឺសូមឲ្យមានជានិច្ចនិរន្តរ៍ហូតទៅសាធុសាធុមកចាអូនមានបាត់ចម្រៀងឈៀងគោកអត់បាត់ទេដឹងថាបងប្អូនក៏ធ្លាប់បានស្ដាប់ឥឡូវអញ្ចឹងដល់ថាស្ដាប់រឿងកំសត់របស់បងអូនច្រើនយើងផ្លាស់ប្ដូរខ្លះណាចាបងពោះអារម្មណ៍បានទេធ្វើបានតែបងបន្តែគាត់ថាឈៀងទៅមិនព្រោះសូមអធិស្ឋានយ៉ាងណាបងតែបានមកគ្នាមានបាត់អីដែរអូនចាមានបាត់ប្រុសគេងទៅចាចាតែបើតាមបងធ្លាប់ស្ដាប់មិនដឹងព្រោះហ៎អញ្ចឹងបាត់ព្រោះតែបងច្រៀងមខ្ញុំហ៎អញ្ចឹងចាអញ្ចឹងសូមចាប់ដានផងណាចាប្រងកេងទៅកេងកាយផ្លូវអូនជាខ្នាយលៃហេតតនលៃហេតតទៀតថាប៉ុតតអ្នកម៉ាក់គាត់ជ្រៀងព្រោះមែនតើម៉ាក់គាត់ជ្រៀងព្រោះព្រោះដូចថាគាត់អាជីពគាត់ជាអ្នកចម្រៀងតែម្ដងជាមួយនឹងលខោនយីកេអញ្ចឹងណាបងតាគាត់ធ្លាប់បរហាត់បរិញ្ញាបត្របងអូនគាត់ធ្លាប់បរហាត់ប៉ុន្តែគាត់ថានិយាយទៅដូចថាតែចាប់ជើអត់បានខ្លួនឲ្យផលធម្មជាតិយើងនិស័យយើងបានតែសំដែងចាបានថាយើងដូចថាអាជីពរបស់គាត់យើងមិនអាចបន្តបានទេបន្តបានតែធម្មតាធម្មតាអញ្ចឹងចាចាបងធម្មតាធម្មតាអរគុណច្រើនអរគុណចំពោះបងស្រីដែលបានចូលរួមក្នុងកម្មវិធីបងថ្ងៃនេះជូនពរឲ្យមានសុខភាពល្អហើយសូមឲ្យជោគជ័យគ្រប់ភារកិច្ចទាំងអស់ចាអរគុណបងអរលោកស្រីកញ្ញានិងប្រិមត្តទ្រុតសាជនអរដែលកំពុងធ្វើការតាមដានទស្សនាជាមួយនឹងការ live page របស់សមាជិកក្នុងពេលនេះនេះខ្ញុំបានសុភាជាមួយនឹងបងស្រីប៉ូលីដាដែលបងបានបង្ហាញជូនពីជីវប្រវត្តិតស៊ូរបស់គាត់តាំងពីបាត់ដៃតេរហូតមកដល់ពេលនេះឃើញថាគាត់មានការតស៊ូយ៉ាងច្រើនមែនទែនរហូតមកដល់សប្តាហ៍នេះឃើញថាគាត់មានជីវភាពរីកចម្រើនហើយមានជីវិតដែលរុងរឿងមួយដែលសុខសងតការតស៊ូរបស់គាត់ចា៎នេះសរបញ្ជាក់ឲ្យឃើញថាបើសិនជាប្រទេសជាតិរបស់យើងមិនទទួលបានសុខសន្តិភាពទេប្រជាពលរដ្ឋរបស់យើងដូចជាប្អូនស្រីប៉ូលីដាជាដើមក៏មិនអាចទទួលបានភាពរីកចម្រើនដូចសពថ្ងៃនេះដែរទាំងអស់នេះគឺសុទ្ធសឹងតែជាការដឹកនាំដ៏ល្អបំផុតពីសំណាក់សម្ដេចដេជោហ៊ុនសែនក៏ដូចជាសម្ដេចគតិបណ្ឌិតដែរលោកតែងតែមានគតិបណ្ឌិតដ៏ល្អបំផុតនិងមានប្រាជ្ញាឈ្លាសវៃក្នុងការដឹកនាំប្រទេសរបស់យើងឲ្យឈានទៅរកភាពរីកចម្រើនជារៀងរហូតតទៅចា៎បាទសិនជាបងប្អូនចង់ទស្សនាជាមួយនឹងកម្មវិធីរបស់យើងជាបន្តទៀតយើងនឹងមានការចូលរួមពីសំណាក់សិល្បករសិល្បករនីជាច្រើនទៀតនឹងមកបង្ហាញជូននៅសកម្មភាពសិល្បៈក៏ដូចជាជីវប្រវត្តិរបស់គាត់សម្រាប់ពេលនេះកម្មវិធីរបស់យើងក៏សូមអរគុណសូមគ្រប់លាจันทร์จ้าอ๋อมีสุข
Fasos.